ៅជាបងថ្លៃមិនដឹងថាមានវិបត្តិឬក៏មានទំនាស់អីនៅក្នុងគ្រួសារទេលោកដុតម៉ូតូកង់3របស់ឥណ្ឌារបស់បងថ្លៃអូនទេបើអូនដុតម៉ូតូកង់3របស់បងថ្លៃចោលអញ្ចឹងអូនមានគំនុំអីខាងអីខាងចិត្តអីខាងហ្នឹងបាទចូលទៅខាងហ្នឹងអបឋមដោយព្យួរជាទឹកបរិសុទ្ធសម្រាប់ទារកនិងកុមារតូចៗព្យួរជម្រើសល្អបំផុតសម្រាប់ឆុងទឹកដោះគោឲ្យកូនជាទីស្រឡាញ់របស់អ្នកហាងលក់ទូរស័ព្ទដៃ President មានទិញលក់បង់រំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុង President ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់លោក Hall Farm បន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាម App ដោយសុវត្ថិភាពនិងរហ័សបាទសូមលំអរកាយអនុញ្ញាតគ្រប់និងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទមានហេតុការភ្ញាក់ផ្អើលមួយដោយសារតែមានបរិសុទ្ធដែលត្រូវជាបងថ្លៃមិនដឹងថាមានវិបត្តិឬក៏មានទំនាស់អីនៅក្នុងគ្រួសារទេលោកដុតម៉ូតូកង់3របស់ឥណ្ឌារបស់បងថ្លៃដែលត្រូវបានឪពុកបាទបង្កើតរបស់បងថ្លៃហ្នឹងបានលក់ទៅឲ្យកូនប្រសាររបស់ខ្លួនក្នុងតម្លៃ1500ដុល្លារហើយក៏ត្រូវបានបរោះជាបងថ្លៃនឹងដុតហើយក៏រត់ពួនត្រូវបានសមត្ថកិច្ចធ្វើការស្រាវជ្រាវនិងចាប់បានបាទកាលពីថ្ងៃត្រង់នៅថ្ងៃទី20ខែសីហាឆ្នាំ2021យើងនៅក្នុងភូមិសំបួរបាទសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញហើយជនសង្ស័យដែលជាបុរសខាងលើនេះត្រូវបានសមត្ថកិច្ចកំពុងតែធ្វើការសាកសួរនៅក្នុងប៉ោះនគរបាលរដ្ឋបាលសង្កាត់ដង្កោដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងមកជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌដង្កោបាទដើម្បីចាត់ការបន្តតាមទេពធីផ្លូវច្បាប់ផងដែរហើយបើយោងតាមប្រភពព័ត៌មានពីប្អូនថ្លៃហ្នឹងគាត់ថាគាត់អត់ដែលមានរឿងទំនាស់អីជាមួយនឹងបងថ្លៃនឹងទេហើយនៅវេលាម៉ោងកើតហេតុហ្នឹងព្រឹកមិញនេះគឺគាត់ទុកម៉ូតូកង់3បាទនៅផ្លូវនៅក្នុងភូមិមួយបាទសង្កាត់ដង្កោខណ្ឌដង្កោហើយក៏ត្រូវបានឆេះម៉ត់តែម្ដងហើយក៏គាត់សុំមើលកាមេរ៉ាសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋផ្ទះនៅជិតកន្លែងកើតហេតុហ្នឹងទើបដឹងថាបងថ្លៃបង្កើតរបស់ខ្លួនហ្នឹងជាអ្នកដុតបាទហើយធ្វើការសាកសួរបាទដុតហើយគាត់កិច្ចបាទកិច្ចមកនៅម្ដុំផ្ទះសំណាក់នៅក្នុងសបួមាសនេះបាទនៅភូមិសបួមាសហើយក៏ត្រូវបានសមត្ថកិច្ចយើងបាទធ្វើការស្រាវជ្រាវចាប់គាត់ខ្លួនបានតែម្ដងយកមកកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់ដង្កោដើម្បីធ្វើការសាកសួរបាទហើយឥឡូវនេះសមត្ថកិច្ចលោកកំពុងធ្វើការសាកសួរដើម្បីកសាងសំណុំរឿងបញ្ជូនខ្លួនជនសង្ស័យដែលជាបុរសបាទចិត្តខ្លាំងខាងលើដែលដុតម៉ូតូបាទ PSF បាទហៅថាម៉ូតូកង់3ឥណ្ឌារបស់បងថ្លៃខាងលើនេះបាទដើម្បីកសាងសំណុំរឿងបញ្ជូនខ្លួនទៅអធិការដ្ឋាននគរបាលខណ្ឌដង្កោដើម្បីចាត់ការបន្តតាមទេពធីផ្លូវច្បាប់ផងដែរហើយបងដុតអបឋមដោយទឹកមាត់ត្រចៀកកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលោកហ្គាសផ្កាយមាសមានលោកហ្គាសនិងចង្ក្រានហ្គាសគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធី